យាយមានថែមអីបន្តិចឲ្យគាត់ មិនបាច់ថែមទេនាងគាត់លក់អត់ចំណេញហងគេថាអូយាយសំណាងណាជួបចៅនឹងគេជូនគាត់ទិញខោអាវទិញអីទៅវត្តអីហ្នឹងចាំមើលគេល្បីផ្អើពេញហ្នឹង ចាក់ដោះខ្នងមកអើទេអត់ដោះមកដោះខ្នងយាយ ថ្ងៃនេះខ្ញុំនឹងបង្កើតក្តីសុខជូនមនុស្សដែលមិនដែលស្គាល់គ្នាពេញមួយថ្ងៃហើយខ្ញុំនឹងបំពេញបំណងគាត់គាត់ចង់ទៅណាក៏បានចង់ទិញអីក៏បានចៃដន្យមែនតើដែលខ្ញុំអាចរកបានម៉ាក់យាយដែលគាត់ជាអ្នកថ្លឹងទម្ងន់នៅសាទូតពងទោះបីជាគាត់អាយុរៀងច្រើនមែនតែគាត់នៅតែតស៊ូរកស៊ីចិញ្ចឹមជីវិតខ្លួនគាត់ យាយថ្លឹងម្ដងមែន ឲ្យយាយពាន់ ចាហើយចុះបើខ្ញុំឲ្យយាយលើសហ្នឹងហើយថ្ងៃហ្នឹងចង់នាំយាយទៅមួយខ្ញុំផ្លែតយាយទៅអត់ ទៅណាទៅ ដើរសាយាយទៅអត់ឥឡូវខ្ញុំថ្លឹងយាយសិនទៅហើយចាំយាយគិតសិនណា 46 ចាអត់តញ៉ាំអីបងប្អូនញ៉ាំអីថ្លឹងលើសជាងនឹងទៀត ចុះបើគេដូរពី1000ជូនអ៊ំដើរផ្សារទៅអីវ៉ាន់ទៅអីដល់អ៊ំចង់បានអីអ៊ំទៅ ចៅឯងទិញឲ្យយាយអូចៅបើបានទិញឲ្យយាយយាយអប៉ុណ្ណា នេះអ្នកទិញមិនមែនខ្ញុំមិននេះអ្នក ទៅអត់យាយទៅអត់ ទៅផ្សារហ្នឹង ចានៅក្នុងផ្សារ ទិញកៅអៅថ្មីទិញគ្រឿងទិញអី ងាប់ប៉ុណ្ណោះយាយបាត់បើបានចឹងអីងាប់ ចុះឥឡូវ1000ហ្នឹងដូរអត់ដូរមួយទៅដើរផ្សារ ដូរតាទិញអាវឲ្យខ្ញុំមកចែកយាយយកឲ្យខ្ញុំមកខ្ញុំចង់ទិញនាងទិញឲ្យខ្ញុំ ចាបោះស្វាយ ពណ៌ស្វាយឲ្យពណ៌ខៀវនោះ ហ្នឹងបោះខ្វៀវ ពីរហ្នឹងបានមិនទិញច្រើនគេពីរហ្នឹង15000អូន ហើយខោយាយខោ នេះខោមើលអាណាខោត្រូវខ្ញុំចាស់ហ្នឹងត្រូវចាស់អាហ្នឹងឯងអើហើយចាស់ រៀងវែងតិចយាយ OK ត្រូវអូនពីរយកឲ្យយាយពីរហ្នឹងមកតែប៉ុណ្ណឹង បងគិតមើលអស់ម៉ានអានេះមួយម៉ាន នេះ10000អានេះ25000 20000 10000បានទេពីរ អត់បាន25000បាទនេះ20000ឲ្យនេះ 20000ណា អានេះ25000 45000 40000ទៅអីកៅឆាយហេងហេងផឹកឡើង អត់ទេ ឥឡូវ 45000អូននេះ20000ខ្ញុំលក់តាមតម្លៃ ខ្ញុំកៅឆាយអញផឹកឡើងហេងហេងនេះ43000ណា ចាចាទៅ OK យាយចង់រងថ្ងៃមានហូបផ្លែឈើអត់ ហូបចា ចាថ្ងៃហ្នឹងអញ្ចឹង ចាឲ្យយាយយាយមែន ហ្នឹងហើយចង់ទិញផ្លែឈើឲ្យយាយហូប ទិញនេះនាងអាណាឆ្ងាញ់ជាងគេលក់ឲ្យយាយ ហ្នឹងហ្នឹងឆ្ងាញ់ យាយធ្លាប់ញ៉ាំពណ៌បៃតងហ្នឹងអត់ចាយាយ មកវគ្គមុនឆ្ងាញ់ពណ៌បៃតងវគ្គនេះរៀងជូរ អត់ទេណា អត់ទៅឆ្ងាញ់អត់ទេ ម៉ានអី1គីឡូ40000ណោះ ចាគុំចាមកស្អាត ចា យាយមានថែមអីបន្តិចឲ្យគាត់ មិនបាច់ថែមទេនាងគាត់លក់អត់ចំណេញហង អូអូ ចា ជួយណាថែមឲ្យយើង 20000អ្នកបង ចាគុំអស់ ចាអរគុណ ចាទិញលជើងឲ្យយាយយាយ ចា ចា យកកែ មកតែមកធ្វើអីងាប់អត់ទេ បងឲ្យសុំសួរតិចមិនដឹងឡៃណាគេលក់បែកជើងហ៎បងបែកជើងចា នៅឡៃនេះអូយនៅក្រៅស្អាតមែន Thank you បងវត្តពណ៌សមែនយាយ ពណ៌សអញ្ចឹង បានតាបង អាហ្នឹងម៉ាន អាហ្នឹងម៉ានបង 40000ចា អូចោះទៀតហ៎បង9នេះនឹកច្រកខ្ញុំមួយមក បងស្រីនឹងក្រៅនឹងជូតនឹងទូច Hello អត់ឡើងទូចហ្មងចាថតកូនឥឡូវចាបែកជើងមួយកក់សក់យាយទៅមួយណា យាយកាត់សក់ ហ្នឹងហ៎កាត់តោះ កាត់ទៅយាយកាត់អីកាយហ្នឹងយាយដែលបានមានលុយទិញចឹងកាក់ចឹងណា ហ្នឹងហ៎អឺស្បាយចិត្តអត់យាយ ស្បាយចិត្ត ស្បាយចិត្ត ហ្នឹង អូនោះ ចូលហាងចៅអី ចាបងឲ្យកាត់សក់មួយកាត់សក់ឲ្យយាយ ចៃដល់មែនតើបងប្អូនហើយថ្ងៃដែលខ្ញុំថតហ្នឹងណាគឺចំថ្ងៃសិលហើយតាមផ្លូវគឺមានគេលក់បាច់ផ្កាលក់ផ្លែឈើច្រើនកន្លែងមែនតើតាមខ្ញុំគិតណាម៉ាក់យាយជាមនុស្សដែលចូលចិត្តធ្វើបុណ្យព្រោះអីមិញពេលទិញអាវសហ្នឹងណាគាត់ធ្លោយមាត់ថាបើសិនជាបានទៅវត្តណាមិនដឹងថាសប្បាយចិត្តហើយគាត់បានធ្វើបុណ្យទៀត ម៉ាក់យាយចង់ដូរអាវទៅវត្តឲ្យហើយអត់ ដូរអាវ ហ្នឹងអាវទិញសពណ៌សមិញហ្នឹងចា បងប្អូនគុំច្រឡំណាខ្ញុំមួយម៉ាក់យាយគឺអត់មានបានដាក់មកគ្នាទេនិយាយរួមទាំងទិញអាវហើយម៉ាក់យាយថាគាត់ចង់ទៅវត្តហ្នឹងណាសុទ្ធតែអត់មានបានព្រៀងទុកមុនទេ ចា វិញឲ្យយកមកថា យកពី ពីថា ចា ចាំស្លែបចឹងណា បងប្អូនខ្ញុំទៅតែដឹងថាម៉ាក់យាយសពថ្ងៃហ្នឹងគឺគាត់រស់នៅតែម្នាក់ឯងទេហើយឆ្នាំនេះគាត់មានអាយុ76ឆ្នាំហើយហើយក៏អត់មានកូនចៅជួយផ្គប់ផ្គង់គាត់ដែរសរុបជារួមគឺម៉ាក់យាយគាត់ត្រូវពឹងផ្អែកលើខ្លួនឯងទាំងស្រុងហ្មងដល់ពេលលឺអញ្ចឹងទៅក៏ខ្ញុំមានសួរនាំគាត់ថាគាត់មួយថ្ងៃរកចំណូលបានប៉ុន្មានដែរ បានលេខ4000 ថ្ងៃហ្នឹងមកផឹកបាន4000 ចា បងប្អូននេះចំណាំមុខម៉ាក់យាយ ចា ចង់ថ្លឹង និយាយ ចង់ថ្លឹងគីឡូនៅទួពងសាទួពងនេះហូម៉ាក់យាយ អើចៅឯងមកសួរទួពងជួបយាយហ៎ ចា ចាឲ្យតែមកទួពងហ្នឹងដឹងជួបយាយហ៎ បងប្អូនកុំភ្លេចទៅរកគាត់ណា ប្រធានផ្សារធានអីឃើញស្គាល់ខ្ញុំតា អូ មិញហ្នឹង ហ្នឹង សួរខ្ញុំប្រាប់គាត់ថាខ្ញុំទៅវត្តចៅជូនទៅវត្តហើយគេថាអញ្ចឹងទៅទៅយាយអើយបានបុណ្យផងមានអីទេមានតែទៅវត្តហើយគេថាអូយាយសំណាងណាស់ជួបចៅចៅហ្នឹងគេជូនគាត់ទិញខោអាវទិញអីអីអីទៅវត្តអីហ្នឹងចាំមើលគេល្បីផ្អើពេញហ្នឹងចា ថ្ងៃនេះមានបុណ្យណា ចា ថ្ងៃនេះមានបុណ្យ បានស្គាល់នាងជួបនាងចឹង ឈប់ដល់បជើងខ្ញុំ ដាក់ដាក់ណា បងប្អូនដឹងអត់ថានេះគឺជាលើកទី1ដែលខ្ញុំមកវត្តធ្វើបុណ្យជាមួយនឹងមនុស្សដែលអត់ដែលស្គាល់គ្នាសោះហ្មងសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍ថាប្លែកហើយនឹងមានអារម្មណ៍ថាមានក្តីសុខហើយបើក្នុងចិត្តវិញគឺថាជ្រះថ្លាមែនតើហើយបើក្នុងចិត្តម៉ាក់យាយគិតអីគឺខ្ញុំអត់ច្បាស់ទេតែគាត់ដឹងថាពេលដែលគាត់ចេញពីវត្តគឺគាត់ញញឹមបិទមាត់អត់ចិត្តសោះហ្មងតែពិតគម្រោងខ្ញុំថ្ងៃហ្នឹងគឺចង់ជូនម៉ាក់យាយទៅហូបអីឆ្ងាញ់ឆ្ងាញ់ដែលគាត់អត់ដែលហូបពីមុនមកតែដោយសារម៉ាក់យាយគាត់ថាគាត់ឃ្លានចង់ហូបកាទៀវក៏នាំគាត់ទៅញ៉ាំកាទៀវទៅណាមួយកាទៀវទុនទុនគាត់ស្រួលទៅព្យាញ៉ាំទៀតតែពិតមុននឹងមកសារទំនើបហ្នឹងម៉ាក់យាយអត់ដឹងទេថាពួកខ្ញុំនឹងជូនគាត់ទៅណាហើយពីដំបូងពេលខ្ញុំដើរទិញហ្នឹងគាត់ស្មានតែខ្ញុំដើរទិញរបស់របរប្រើប្រាស់ខ្លួនឯងតា ចាក់ដោះខ្នងមកអើទេអត់ដោះមកដោះខ្នងយាយដោះខ្នងចាចា បងប្អូនជឿលើរឿងនិស័យអត់បើសម្រាប់ខ្ញុំគឺខ្ញុំជឿពួកអីព្រឹកមិញហ្នឹងគឺពួកខ្ញុំបានដើររកអ៊ំចាស់ចាស់នៅសាទួលពងហ្នឹងតែរកអត់ទាន់បានហើយចៃដនអីម៉ាក់យាយក៏គាត់ដើរមកសួរពួកខ្ញុំថាថ្លឹងជីងអត់ទៅបានចេញជាក្បាលវីដេអូដូចបងប្អូនឃើញហ្នឹងតែប៉ុន្តែម៉ាក់យាយដំបងគាត់រៀងភ័យភ័យដែរព្រោះអីគាត់អត់ដែលជួបរឿងហ្នឹងពីមុនមកឯង ឡើងខាត់នំអីអូយតែងឈូមកមក ពេលចុងក្រោយនេះឃើញម៉ាក់យាយមុខគាត់រៀងស្មើស្មើតិចហើយបងប្អូនដោយសារម៉ាក់យាយគាត់ពលឡានណាមួយរបស់របររៀងច្រើនដែរអញ្ចឹងពេលដែលដល់ផ្ទះជួលម៉ាក់យាយគឺពួកខ្ញុំបានជួយយករបស់របរទាំងអស់ហ្នឹងទៅដល់ផ្ទះម៉ាក់យាយហើយទៀតពេលដល់ផ្ទះម៉ាក់យាយហ្នឹងគឺពួកខ្ញុំបានឡើងកម្មចដៅកម្មចដៅហ្នឹងចោតមែនទេបងប្អូនហើយខ្ញុំសរសើរហើយក៏ព្រួយបារម្ភពីម៉ាក់យាយដែរដែលគាត់ឡើងចុះរាល់ថ្ងៃចោតខ្លាំងនិយាយទៅគឺថាកាមេរ៉ាគឺកាន់ថតអត់បានហ្មង ចូលមកចាក់លុយនឹងនិយាយលើអ្នកយាយហ្នឹង ចា នឹងអ្នកឯងហ្នឹងរាល់ថ្ងៃចាដាក់នឹងនេះ មានអីចង់ជូនម៉ាក់យាយថែមតិចទៀត ចា នេះមានសាប៊ូកក់សក់សាប៊ូលាងខ្លួនមកខ្ញុំប្រាប់មកម៉ាក់យាយអង្គុយមកសាប៊ូលាងខ្លួននេះកក់សក់ ចានេះកក់កក់សក់យើងនេះលាបខ្លួន ចាលាបខ្លួនក៏បានមុខក៏បានដែរ លាបមុខហ្នឹង ចាមុខក៏បានខ្លួនក៏បានម៉ាក់យាយអានេះខ្លួនណាខ្លួនចាំម៉ាក់យាយប្រើនេះសិនទៅហើយពេលនេះអស់ចាំប្រើនេះដោះខ្លួនវិញ ចា ហើយម៉ាក់យាយនេះទឹកចិត្តចង់ក្រោយគេ សូមឲ្យចៅរស់ស៊ីចេះតែមានចេះតែបានកាក់កបអាយុវែងសុខភាពល្អណាចៅណា ចាចា ហើយថ្ងៃណាកុំភ្លេចយាយមករកយាយផង អត់ភ្លេចទេយាយអត់ភ្លេចទេថាចង់ជូនយាយទៅកំពង់សោម ចាហ្នឹងចាំថ្ងៃណាទៅកំពង់សោមជូនយាយទៅផង ចាចា យាយសុំដោយសារទៅផង ចាចាបានបានតែខ្លាចយាយពុលឡា ពុលឡានពុលប៉ុនហ្នឹងងួចហើយអីទេនេះអត់បានទៅពុលឡានអត់អីទេ ម៉ាក់យាយចាំពួកខ្ញុំទៅសិនណាចាចាយាយ អបចៅស្រីមួយ អូខេម៉ាក់យាយ ចា ចាំមកជួបម៉ាក់យាយទៀតណា ចា ចា ណា បាយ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 ទាំងអស់គ្នា បាយបាយបាយទាំងអស់គ្នាចាចា តែអី បាយ បាយអូយបងប្អូនខ្ញុំលើកដំបូងនិយាយមែនលើកដំបូងក្នុងឆាកជីវិតរបស់ខ្ញុំធ្វើរឿងល្អអញ្ចឹងដល់ពេលចឹងមានអារម្មណ៍មួយថាប្លែកហើយអូយក្រក្ដួបងប្អូនខ្ញុំនិយាយដូចថាចង់សក់ទឹកភ្នែកផងចង់អីផងដែរមានអារម្មណ៍ថាប្លែកហ្មងឲ្យតែយើងជួយគេជួយចិនពីចិត្ត គឺមានអារម្មណ៍ថាមានក្តីសុខហ្មងបងប្អូនហើយក៏ខ្ញុំចង់ចែករំលែកក្តីសុខហ្នឹងហើយបុណ្យដែលខ្ញុំធ្វើបានថ្ងៃហ្នឹងនឹងជូនទៅបងប្អូនអរគ្នាផងដែរអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេហើយខ្ញុំជូនពរដល់អរគ្នារកស៊ីមានបានហើយជួយមនុស្សនៅជុំវិញខ្លួនឲ្យបានច្រើនច្រើនដូចគ្នាហើយយើងជួបគ្នានៅវីដេអូខាងក្រោយហ្នឹងទៀតជំរាបលា bye bye.